មហាស្ថិ3រូបរបស់ពិភពលោកសិតទៅធ្លាប់បរាជ័យធ្ងន់ធ្ងរក្នុងការរកស៊ីមុននឹងជោគជ័យភាពជោគជ័យធំនៃអាជីវកម្មរបស់មហាស្ថិពិភពលោកហាក់មិនងាយស្រួលពេកទេព្រោះពួកគេបានខិតខំប្រឹងប្រែងជំនះនៅគ្រប់ឧបសគ្គធំធំជាច្រើនឆ្លងកាត់ព្យុះភ្លៀងទម្រាំរោគផ្លូវត្រូវឃើញជាការពិតណាស់បើជួបឧបសគ្គកាន់តែធំអាចដោះស្រាយបាននោះយើងនឹងទទួលបានជោគជ័យធំមិនខានភាពបរាជ័យឬរោគស៊ីខាតក្នុងអាជីវកម្មតែងកើតមានជារឿយៗចំណុចសំខាន់តើសហគ្រិនខ្លួនឯងអាចរៀនសូត្រពីមេរៀនបរាជ័យទាំងនោះបានប៉ុណ្ណាសម្រាប់ជាទុនក្នុងការរោគស៊ីនៅពេលបន្ទាប់ថ្ងៃនេះ Business Cambodia បានលើកយកសាច់រឿងរបស់មហាស្ថិ3រូបរបស់ពិភពលោកសុទ្ធតែឆ្លងកាត់ភាពបរាជ័យធ្ងន់ធ្ងរក្នុងមុខជំនួញមុននឹងទទួលបានជោគជ័យខ្លាយជាសិទ្ធិមកធ្វើការបង្ហាញប្រវត្តិចេញរកស៊ីរបស់ស្ថាបនិកក្រុមហ៊ុនយក Samsung លោកលីលោកបានចាប់ដើមអាជីវកម្មដំបូងរបស់លោកគឺបើកក្រុមហ៊ុន Rice Mill ក៏ប៉ុន្តែត្រូវទទួលបរាជ័យយ៉ាងធ្ងន់ធ្ងរក៏ព្រោះតែជាលើកដំបូងគ្មានបទពិសោធន៍និងគ្មានយុទ្ធសាស្ត្រស្របច្បាស់លាស់ធ្វើឲ្យខាតបង់ដើមទុនជាច្រើនសម្រាប់អាជីវកម្មដំបូងនេះខាតច្រើនក៏ពិតមែនតែវាបានបង្រៀនឲ្យលោកយ៉ាងច្រើនតាក់ទងនឹងដំណើរការគ្រប់គ្រងក្រុមហ៊ុនរៀបចំយុទ្ធសាស្ត្រការសិក្សាឱកាសឲ្យកាន់តែស៊ីជម្រៅជាងមុនលោកថាប្រលោកលើកដំបូងមិនគួរបាក់ទឹកចិត្តលែងចង់ងើបនោះទេពីព្រោះអ្នកបានទទួលមេរៀនយ៉ាងល្អដែលបានបង្រៀនអ្នកឲ្យអ្នកឈានជើងទៅមុខបន្តទៀតក្រោយពីបរាជ័យលើកដំបូងមកក៏មិនអង្គុយអស់សង្ឃឹមនោះដែរនៅឆ្នាំ1938លោកក៏បានបង្កើតក្រុមហ៊ុនថ្មីមួយទៀតដែលមានឈ្មោះថា Samsung Trading Co ដែលជាក្រុមហ៊ុនផ្ដល់សេវាកម្មដឹកជញ្ជូនមិនយូរប៉ុន្មាននៅឆ្នាំ1945ក្រុមហ៊ុនរបស់លោកក៏ទទួលបានជោគជ័យកាន់តែខ្លាំងនិងបានផ្លាស់ប្ដូរទីតាំងក្រុមហ៊ុនទៅក្រុងសេអ៊ូលតែម្ដងលោកលីក៏បានបញ្ជាក់ថាភាពជោគជ័យនៃក្រុមហ៊ុនថ្មីនេះក៏ព្រោះតែលោកទទួលបានចំណេះដឹងពីការបរាជ័យអាជីវកម្មលើកដំបូងរបស់លោកដែរដោយឡែកលោក Colonel Sander ជាស្ថាបនិករបស់ក្រុមហ៊ុន KFC ត្រូវបានគេបដិសេធ1009ដងចំពោះរូបលោករូបមន្តថ្មីនៃសាច់មាន់បំពងដែលកើតចេញពីស្នាដៃច្នៃប្រឌិតរបស់ខ្លួនវាពិតជាការតស៊ូមិនចុះចាញ់មិនរុញរាមែនដោយសារតែការធ្វើបែបនេះគេបានបដិសេធគាត់រហូតដល់1009ដងឯណោះបើគ្មានចិត្តតស៊ូស្គាល់ច្បាស់នៅផលិតផលរបស់ខ្លួននោះទេប្រហែលជាលោកបានបោះបង់ចោលនៅគំនិតថ្មីនេះបាត់ទៅហើយតែលោកនៅតែជឿជាក់នៅទំនិញរបស់ខ្លួនតស៊ូរហូតតាល់តែគេទទួលយកនៅរូបមន្តថ្មីនេះសហគ្រិនចំណាស់រូបនេះមិនព្រមចុះចាញ់ទេហើយជាលទ្ធផលផ្លែផ្កាក្រោយពីបរាជ័យមហាបរាជ័យមកនៅឆ្នាំ1900
52លោកបានជួបនឹងលោក Pitt Harman ដែលពេលនោះលោក Pitt Harman ក៏បានទទួលស្គាល់ពីរូបមន្តមន់បំពងថ្មីនេះហើយវាក៏ជាឱកាសនឹងជាការបើកទំព័រជោគជ័យដំបូងរបស់សហគ្រិនវ័យចំណាស់នេះផងដែរបច្ចុប្បន្ននេះមិនថាប្រទេសណាទេគ្រាន់តែឮពាក្យសាច់មន់បំពងគេនឹងនឹកដល់សាច់មន់ KFC ជានិច្ចចំណែកមហាសេដ្ឋីលេខ1របស់ហ្វីលីពីនវិញគឺលោក Harisi ធ្លាប់បានរកស៊ីលក់ចាប់ហួយតាំងពីអាយុ12ឆ្នាំនឹងបានរីកចម្រើនគួរសមព្រោះខំរកស៊ីទាំងយប់ទាំងថ្ងៃមិនធ្នមកម្លាំងនោះទេរហូតដល់គ្មានពេលនិយាយលេងជាមួយអ្នកជិតខាងទៀតផងតែជាអកុសលអ្វីៗត្រូវបានបំផ្លាញដោយសារសង្គ្រាមលោកលើកទី2ធ្វើឲ្យប្រទេសហ្វីលីពីនរងគ្រោះធ្ងន់ធ្ងរប៉ះពាល់ដល់អាជីវកម្មទាំងឡាយហើយត្រូវបង្ខំចិត្តចាក់ចោលបោះបង់រួមទាំងលោកផងដែរជនបរទេសភាគច្រើនត្រូវបង្ខំចិត្តត្រឡប់ទៅស្រុកកំណើតវិញតែលោកវិញសុខចិត្តរស់នៅហ្វីលីពីនរហូតដល់ប្រទេសត្រឡប់មកសភាពដើមវិញនិងចាប់ដើមរកស៊ីជាថ្មីម្ដងទៀតលោកធ្លាប់និយាយថាខ្ញុំមិនបោះបង់វាដល់ងាយងាយនោះទេខ្ញុំនឹងស្វែងរកដំណោះស្រាយដ៏ល្អមួយហើយខំធ្វើវាឲ្យជោគជ័យសរុបសេចក្តីមកភាពជោគជ័យនៃអាជីវកម្មពិតជាបង្កប់នូវភាពអត់ធ្មត់សេចក្តីព្យាយាមការខិតខំប្រឹងប្រែងខ្លាំងដូច្នេះទាមទារឲ្យសហគ្រិនទាំងឡាយត្រូវតែមានផែនការអាជីវកម្មច្បាស់លាស់មានការបដិញ្ញាចិត្តក្នុងការអនុវត្តផែនការឲ្យខ្ពស់ទើបអាចដោះស្រាយទៅបានរោគស៊ីមិនមែនជារឿងលំបាកហើយក៏មិនមែនជារឿងងាយស្រួលពេកដែរអត្តបទដោយមនវុធា